ផលិតកម្មសឹងមាសសូមជូនរឿង បងនឹងគេអូនយកមួយណាភាគទី5 អេណែចយគិតយ៉ាងណាចំពោះលោកខំភូនគេគួរឲ្យស្រឡាញ់ដាញ់តើស្លូតស្លូតតែតោះតែមួយយ៉ាងគត់ក្រមែនទេហើយឈួតទេអត់ទេគឺគេចូលចិត្តគិតថាខ្លួនឯងនឹងឃើញខ្មោចនោះអីអើយគឺគេអាចនឹងឃើញខ្មោចមែនក៏ថាបានហើយមិនដឹងទេអារឿងបែបនេះណាខ្ញុំមិនដែលឃើញទេមានន័យថាការដែលនាងសន្យាជាមួយគេថាបើគេធ្វើឲ្យនាងឃើញខ្មោចបាននាងនឹងទទួលស្រឡាញ់គេពិតមែនទេមែនទេអើយឈួតឈួតគឺថាបើគេព្យាយាមបែបនេះណាគឺថាចាំបាច់ត្រូវតែព្រមហើយបើនិយាយទៅណាជាតិនេះបើនាងមិនបានឃើញខ្មោចទេនាងប្រកាសជាស្កកហើយពិតមែនហើយនៅមានលោកត្រេកអរនោះទៀតណោះស្រឡាញ់មែនទេស្រឡាញ់ទៅអើយឈួតមិនដល់ម្លឹងទេហើយមិនបានជាភ្លើងដាច់អញ្ចឹងម៉ាស៊ីនភ្លើងដាច់ទេដឹងអើយភ្លើងដាច់ទាំងអស់នាងអូយយេខ្លាចដែរតើនេះខ្មោចណាអ្នកណាមិនខ្លាចខំតែភ័យអស់អាលីងលេងអីមិនដឹងទេណែគឺចង់ឲ្យនាងសំបំណងនោះអីហើយលោកខំភូនក៏នឹងបានសំបំណងដែរណ៎បានបើខ្ញុំជួបខ្មោចមែនណាខ្ញុំនឹងលោតទៅអោបខ្មោចឲ្យមើលបាត់មាត់ពួកនាងលើកដូចខ្ញុំទេលើហើយនេះខ្ញុំដូចជាខ្លាចចឹងមិនទេបើខ្លាចលោតអោបខ្មោចទៅអើយកុំនិយាយបែបនេះណាបាត់មាត់គួរឲ្យខ្លាចអើយកុំអីកុំណាកុំទៅបើកមើលសិនកុំទៅអើយទៅកុំទៅអីគួរខ្លាចណាទៅទៅហើយទៅបើកទ្វារទៅបើកទៅបើកហើយណា បើឯងខ្លាចខ្មោចឯងមកហៅខ្មោចធ្វើអីអូយបងខ្ញុំចង់ឃើញខ្ញុំចង់ឃើញហើយហើយចុះបើខ្មោចមកឯងឲ្យយើងធ្វើយ៉ាងម៉េចទៅនៅស្ងៀមតិចមើលហើយពួកឯងអាងស្អីបានទៅហៅយើងមកហ៎បើខ្លាចត្រូវយើងលោកទេគឺខ្ញុំសុំទោសគឺពួកខ្ញុំគ្មានចេតនារំខានបងទេប៉ុន្តែមិត្តភ័ក្តិរបស់ខ្ញុំនេះគេសោកប៉ាន់រំខានបងជួយធ្វើការឲ្យបន្តិចនេះបងឆែកធុងអើយអត់ទេឯងនិយាយខ្លួនឯងទៅគិតយ៉ាងម៉េចតែនេះចំណាយពេលការរកស៊ីណាគិតយ៉ាងម៉េចនេះហ៎គឺខ្ញុំឲ្យស្រា3ដបស្រា3ដបណាជួយលោកមនុស្សនៅមហាវិទ្យាល័យឲ្យខ្ញុំតិចទៅណាមនុស្សមែនទេខ្ញុំមិនធ្វើទេហេតុអីទៅ គឺពេលនេះអ្នកនៅក្នុងមហាវិទ្យាល័យនោះត្រូវខ្មោចលងអស់ទៅហើយហើយហើយបែបនេះអូនចយកើតអីទេនេះខ្ញុំយល់ថាយើងឆាប់ទៅមើលទៅទៅទៅមិនហើយនឹងអង្គុយធ្វើអីទៀតឆាប់ទៅឆាប់ឡើងហើយនមុនយកកំពីទៅផងទៅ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 ឆាប់ឡើងឆាប់ឡើងទៅទៅហើយដែរហើយដែរឈប់ឈត់ដែរហៅយើងមកអុយអូយអាមួយនេះនេះហៅយើងមកទៅចោលយើងកើតដែរវិញហើយហៅយើងមកឲ្យយើងប្រាប់អឺអានេះគឺទៅបាត់អស់អានាងនេះអាល្អិតអាចដេកលក់អីមិនទេគឺទៅឆាប់ឡើងដោះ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 ខោអាវដោះខោអាវដោះខោអាវទៅដោះខោអាវទៅដោះអាវហើយដោះខោទៀតនេះណែហេតុអីមិនខ្លាចអញ្ចឹងណោះទៅ នៅស្ងៀមទៅនេះឯងមានដឹងទេយើងមិនទាន់បាត់ខឹងទេណាឯងធ្វើឲ្យយើងលាងចានម្នាក់ឯងអាម៉ាស់មុខណាស់ដឹងទេអាឯងជេរយើងឯងជេរយើងហ៎យើងក៏ថាចឹងដែរមុខដូចជាឯងនេះដល់មិនហ៊ានជេរយើងទេល្អណាស់អើដឹងខ្លះទៅថាតាជាតាអាត្រេកអូនេះឯងជេរយើងទៀតហើយស្អីគេឯងជេរយើងហ៎អូយឯងនេះភ្លេចខ្លួនមែនទេនេះឯងដឹងទេថាឯងនិយាយជំរឿនណាហ៎អានេះឯងជេរយើងហ៎អាជេរម៉ែយើងហ៎ហ៎ហើយខាងនេះអូស្អីគេស្អីគេអូខាងនោះខាងនោះខាងនោះហើយហើយអើខាងនោះក៏មានដែរខាងនោះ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 អឺឌូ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 ហើយនោះនោះខ្មៅខ្មៅកូនក្មេងអានមុនមានគេថាស្អីទេនឹងហ៎មាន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 ឆាប់ឡើងទៅឆាប់ឡើងចាំតិចឆាប់ឡើងឆាប់ឡើងទៅមកមកហើយជប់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 អរំតាន់ឃើញទេឆាប់ឡើងទៅឆាប់ឡើងទៅ ឲ្យឡើង ឡើងទៅរកឃើញហើយរកឃើញហើយកាក់ឆាដាក់ដាក់ឆាអើយអើយអើយខ្មោចលងខ្មោចលងខ្មោចលងជួយផងខ្មោចលងទៅណាហើយស្អីគេដាក់ដៃចុះហើយនិយាយមិនចេះស្ដាប់ទេហើយឯងដឹងទេតាណាអ្នកតូចតាណាអ្នកធំអើយឯងចង់សាកជាមួយយើងហ៎ឯងចង់សាកអើយបិទមាត់ទៅឯងកុំឲ្យយមួម៉ៃសោះវិញឯងដឹងទេឯងយើងនឹងសម្លាប់ឯងចោលនេះពេលនេះឯងសូត្រគាថាអីសម្រាប់វាអស់ហើយមែនទេមិនមែនទេមិនមែនទេគឺមិញនេះណាខ្ញុំបញ្ញាពេកទើបខ្ញុំសូត្រគាថានេះនេះបបួលខ្មោចចូលឈប់វិញនមុនឯងផលិតវាធ្វើអីហ្នឹងអឺគឺឧបករណ៍អគ្គិសនីតូចតូចអានេះយកទុកបាញ់ខ្មោចហីហេមិនមែនទេមិនមែនទេគឺទុកប្រើនៅពេលដែលដាច់ភ្លើងប៉ុន្តែខ្ញុំនឹកឃើញថាគួរតែសាកល្បងឆក់ពួកគេដើម្បីឲ្យពួកគេចូលទៅក្នុងផ្ដាមឈូសវិញប៉ុន្តែមិននឹកស្មានថាប្រើការបាននៅពេលនេះសោះនេះហើយនមុនហើយចុះឧបករណ៍អគ្គិសនីរបស់ឯងនេះបូកជាមួយនឹងអាគមគាថាប្រើសិលទៅជាយ៉ាងម៉េចវិញអ្នកណាគេចង់សាកជាមួយយើងគឺពួកខ្មោចទាំងនោះណាពុកទឹកមុនគាថារបស់ពួកគេដកថយអស់ត្មងឬក៏ត្រឡប់ទៅបាត់អស់ហើយ មិនបាច់ទេប៉ុណ្ណេះពួកវាភ័យខ្លាចណាស់ទៅហើយពេលនេះណាឯងដាស់តឿនគូស្នេហ៍របស់ឯងទៅហើយបើចឹងណាស្អែកនេះណាប្រមូលសាកសពទៅល្អទេល្អណាស់យប់ស្អែកនេះឯងហើយនឹងយើងប្រមូលសាកសពណា ពិតមែនណាគឺឃើញទាំងមូលតែម្ដងអាចទៅរួចដែរដែលថាខ្មោចនៅមហាវិទ្យាល័យយើងមែនហើយបើមិនជឿក៏មិនបានដែរព្រោះវាឃើញផ្ទាល់ភ្នែកហើយចង់ប្រាប់ថាស្វាងភ្នែកក៏មិនបានដែរព្រោះថាចយនឹងអែនក៏ឃើញដែរមែនហើយជាការពិតណាស់អ្នកគ្រូនេះពួកខ្ញុំនៅព្រឺសម្បុរនៅឡើយទេមែនហើយរូបភាពនៅជាប់ភ្នែកនៅឡើយទេនេះចាឬក៏រឿងដែលបងឆៃថងដឹងគឺជាការពិតបងឆៃថងដឹងរឿងអីទៅបងឆៃថងប្រាប់ថាកាលពីមុននៅទីនេះគឺមានខ្មោចកាច់សាហាវណាស់ប៉ុន្តែមានគ្រូខ្មោចម្នាក់មកសណ្ដំវិញ្ញាណទុកបន្ទាប់ពីនោះមកគឺគ្មានខ្មោចទៀតទេរហូតដល់អូយធ្វើយ៉ាងណាទៅអ្នកគ្រូធ្វើយ៉ាងណាទៅមែនហើយអ្នកគ្រូគួរឲ្យខ្លាចណាស់គ្មានបញ្ហាទេនាងនាងព្រោះថាណាមុននេះហើយជាអ្នកដោះស្រាយបញ្ហានេះអញ្ចឹងឯងខ្ញុំយល់ថាលោកប្រកាសជារត់មុនគេហើយអូមិនមែនទេស្រីស្អាតនាងមានដឹងដែរទេថាអ្នកដែលជួយនាងកាលពីយប់មិញនោះគឺយើងនេះហើយមេអួតគឺពិតមែនណាអ្នកនាងសាវត្រីគឺណាមុនគេចេះមុនគេថាមែនហ៎គេថាស្អីទៅណាមុនមុនអាគមតាមែនទេអូអត់ទេអ្នកគ្រូគឺខ្ញុំសិក្សាចិត្តសាស្ត្រគឺសិក្សាផ្នែកមន្តអាគមដើម្បីទុកជួយដល់តួស្រីនៅក្នុងខ្ញុំមិនធ្វើជាតួកាយទេតួប្រុសមាត់ដាច់មានដែរមិនមែនឆ្កែទេណាអឺបើចឹងធ្វើជាតួរងបានទេអ្នកនាងកែវអ្នកនាងកែវអេបានឱកាសហើយណោះខំភូនចង់ទីពាក្យសន្យាមែនទេដេញតន់ណាគឺមិនចង់ឲ្យអ្នកនាងចយក្បត់ពាក្យសន្យាទេគឺវាមិនល្អមិនភ្លេចទេសន្យាហើយស្អីគេនេះឯងបោកប្រាស់ស្រីស្រីហ៎ប្រើវិធីថោកទាបទៀតហើយនេះឯងចង់ធ្វើជាតួឯងឬក៏តួរងនេះឯងច្បាស់ហើយអាដាមុនអាខំភូនហ៎នេះបរិបូរយើងមិនបានប្រឌិតរឿងអីទេគឺស្រីស្រីជួបដោយខ្លួនឯងអញ្ចឹងហ៎កានកានកានបាទកានហើយខ្មោចនេះចង់លងស្រីស្រីទេហើយមិនបានជាមិនបានលងមនុស្សសង្ហាដូចជាយើងខ្លះទៅហ៎គឺណែស្ដាប់ណាវាលងបងស្ទើរតែឈឺក្បាលហើយប៉ុន្តែបងមិនឃើញអូយអាមួយនេះផ្ដេសផ្ដាស់យើងនិយាយមែនទេណាហ៎ខ្មោចមិនមានទេក្នុងលោកនេះមួយបើមានណាគឺយើងមិនខ្លាចទេហើយចុះដូចជាយើងវិញនោះឯងខ្លាចទេអាបរិបូរមិនខ្លាចទេមួយអូយអាហើយចុះមុខនេះខ្លាចទេអូយលោកគ្រូចេះស្ដាប់ផនស្រែកលោឡាននៅក្នុងបណ្ណាល័យចាក់ប៉ោង10ជុំទៅបថយលោកគ្រូ10ជុំណាគឺវិលមុខហើយជ្រុលពេកទេដឹងតែទៅវិលមុខស្អីទៅណាត្រូវតែថែម10ជុំទៀតទៅ20ជុំធ្វើទៅធ្វើទៅបាទចាំទុកណាកុំនិយាយរឿងខ្មោចរឿងព្រាយនៅវិទ្យាល័យទៀតឯសោះអ្នកគ្រូឡាដាចាសូមអញ្ជើញទៅបន្ទប់លោកនាយកសាលាអូចាចាំធ្វើអីនេះថយចេញទៅអត់ទេអូអូអូទៅឆ្ងាយអូស្អីគេទៅឆ្ងាយទេខ្មោចនៅវិទ្យាល័យហ៎មែនហើយក្មេងទាំងនោះត្រូវលងច្រើនណាស់វាមិនអាចទៅរួចទេគឺយើងមានយន្តសណ្ដំខ្មោចទាំងអស់នោះហើយតើតែបងឆៃថងប្រាប់ថា មានមនុស្សដល់លែងខ្មោចដែលត្រូវសណ្ដំនោះអូយអ្នកណាទៅដល់បាត់ជាហ៊ានដោះលែងខ្មោចទាំងនោះចេញមកហេមិនក៏អញ្ចឹងណោះវិទ្យាល័យរបស់យើងស្ងប់ស្ងាត់ជាយូរណាស់មកហើយមិនគួរមានរឿងបែបនេះកើតឡើងទៀតទេខ្ញុំមកវិលមុខខ្លាំងណាស់លោកអើយលោកស្រីនាយកហៅខ្ញុំមានការអីខ្ញុំនឹងឯងរឿងអីទៅខ្ញុំហៅគេមករឿងអីទៀតហើយទៀតហើយថ្នាំថ្នាំមិនក៏មិនញ៉ាំខ្លះទៅលោកស្រីនាយកហើយតែរឿងអីទៅដែលខ្ញុំហៅគេមកនេះចង់សួររឿងកម្មវិធីថ្វាយបង្គំគ្រូអីការងារសមាគមឯនោះប៉ុន្តែពេលនេះណាមានរឿងដែលសំខាន់ជាងនោះរឿងខ្មោចចេញអុកលោកមែនទេនេះនេះនេះលោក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 ដឹងរឿងនេះដែរលោកឆៃធុងបាទខ្ញុំកំពុងស៊ើបពីរឿងនេះថានរណាជាអ្នកដោះលែងខ្មោចទាំងនោះមកឯងកំពុងតែសង្ស័យអ្នកណាគេមែនទេលោកប្រសុំហ៎លោកប្រសុំនាំគ្នាទៅមើលទៅបើសិនជាគេមកអាក្រក់ឲ្យវាដឹងគ្នាតែម្ដងទៅអូហូយលោកស្រីនាយកយកសាច់ការដល់ហើយនេះគឺត្រូវតែយកជាសាច់ការរឿងធំណាស់វាជារឿងដោះលែងខ្មោចអោបើគេបោអាក្រក់លោកស្រីនាយកធ្វើអីគេទៅមែនហើយតើខ្ញុំធ្វើអីគេទៅអោហើយបើគេដើរត្រុកត្រុកមកនោះហើយមកបានគិតរៀបចំគម្រោងការធ្វើស្អីទេនេះអូយស្លាប់ហើយខ្ញុំភ្លេចឲ្យឈឹងអូយភ្លេចទៀតហើយភ្លេចទៀតហើយអូយណែណែណែលោកស្រីបើសិនជាលោកប្រសុំមកគិតមិនល្អចំពោះវិទ្យាល័យយើងយើងដេញគេចេញប៉ុន្តែគឺវាចប់រឿងបាត់ហើយល្អមួយយ៉ាងដែរណូមែនហើយមែនហើយចង់បកអាក្រាតពករបស់ខ្ញុំហ៎គ្មានផ្លូវទេលោកស្រីឈប់សិនលោកស្រីកាត់អីនេះមិនបាច់ដើរថយក្រោយមិនទៅមិនអីទៀតទេថយចេញអេភ្លេចទៀតហើយមែនទេថាលោកស្រីនាយកទៅធ្វើអីនោះមិនភ្លេចទេតែមិនទៅអញយើងសូមប្រាប់ពួកឯងទាំងអស់គ្នានៅទីនេះណាកុំសង្ស័យលោកគ្រូឲ្យសោះអ៊ុយកុំសង្ស័យលោកប្រសុំឲ្យសោះយល់ហើយឬនៅយល់ទេយល់យល់ហើយយល់ហើយល្អណាស់ហើយគេកាត់អីនេះនេះឬក៏ថ្នាំជំនួយការចងចាំនោះវាទៅប៉ះពាល់ចំណែកណាមួយនៃខួរក្បាលទេដឹងនេះវាដូចជាមិនយល់សោះនេះហើយលោកស្រីនាយកឲ្យចាំខ្ញុំផងលោកស្រីនាយកគិតធ្វើយ៉ាងម៉េចទៅយើងចាំរកវិធីផ្សេងក៏បានដែរយើងទៅសិនទេអ្នកគ្រូបញ្ញាប់តែណាគឺត្រូវតែទៅរកពិន្ទុណាយ៉ាងម៉េចចេះធ្វើអាហារខ្លួនឯងដែរមិនចេះទេតែប្រាប់ឲ្យដឹងណាថាហាងដែលខ្ញុំទៅទិញនេះគឺឆ្ងាញ់ជាងអ្នកដែលហ៊ានធ្វើដោយផ្ទាល់ទៅទៀតប្រាប់ឲ្យដឹងចាំមើលណាតើលោកប្រសុំញ៉ាំអាហារអ្នកណាច្រើនជាងអ្នកណាទៅសាកមើលទៅស្មានថាខ្ញុំចោះចាញ់ហ៎អ្នកគ្រូសូហ្វីអើយមូម៉ៅណាស់នេះណាខ្ញុំធ្វើឲ្យលោកប្រសុំដោយចិត្តស្មោះតែម្ដងអរគុណណាស់ចានេះណាលោកប្រសុំនេះណាខ្ញុំគឺរកហាងអាហារដែលឆ្ងាញ់បំផុតនៅទីរួមខេត្តឲ្យណាគួរឲ្យញ៉ាំខ្លាំងណាស់មែនហើយចាលោកប្រសុំអានេះខ្ញុំធ្វើមិនដាក់ប៊ីចេងទេគឺជំនួយដល់សុខភាពទៀតផងគឺនេះណាលោកប្រសុំរបស់ល្អប្រចាំទីរួមខេត្តនេះណានេះលោកប្រសុំនេះឆ្ងាញ់បំផុតខ្ញុំធ្វើអភិស្នាដៃតែម្ដងលោកប្រសុំអានេះនេះណាញ៉ាំឲ្យច្រើនទៅ អានេះណាលោកប្រាក់សុំនេះណាឆ្ងាញ់ខ្លាំងណាស់នេះភ្លក់មើលទៅអេតែអានេះឆ្ងាញ់ជាងនេះនេះឆ្ងាញ់ជាងអឺអានេះអានេះឆ្ងាញ់ជាងអានេះតែអានេះឆ្ងាញ់ជាងលោកប្រាក់សុំឆ្ងាញ់ណាស់អឺអានេះឆ្ងាញ់ជាងអានេះឆ្ងាញ់ជាងលោកប្រាក់សុំពុកនេះអស់ចាមែនអានេះបានស្រីពីរនាក់មកអង្គុយកំដរញ៉ាំឲ្យច្រើនច្រើនទៅឆ្ងាញ់ណាស់អើយខ្នាញ់មែនតែនអើយឆ្ងាញ់ណាស់ញ៉ាំទៅញ៉ាំទៅកែណាមុនទៅណាអានេះស៊ុបមាន់ឆ្ងាញ់បំផុតណាមិនដឹងជាស្អីទេមិនដឹងជាស្អីទេខូចណាអូយនេះកេះជើងខ្ញុំធ្វើអីហ៎នេះកេះខ្ញុំធ្វើអីខ្ញុំស្មានថាណែអើយណែមិនខ្មាស់គេទេហ៎ខ្មាស់ណាស់អញ្ចឹងឆាប់ទៅទៅទៅហើយវិញប្តីផ្ដាស់មែនតែនបែបនេះរាល់តែដងវិញរំខានណាស់អើយហើយយ៉ាងម៉េចដែរអើយសំមុកណាស់អើយស្រឡាញ់ណាស់មែនទេអើនេះខ្មោចព្រាយអ្នកគ្រូពីរអ្នកនោះទៅវិញហើយហ៎អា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 សួរគេកុំនិយាយឲ្យសោះណាថាលោកពុកក៏ស្រឡាញ់គេមុខដូចជាត្រឡោកដូងរូបសំហាដូចជាយើងមិនចាប់អារម្មណ៍នោះទេវិញគ្រាន់តែពុកបោកប្រើទៅប៉ុណ្ណោះឯងចាអូយខ្ញុំយល់ហើយគឺថាអេណែណែហើយចុះនៅមហាវិទ្យាល័យច្បោកច្បល់ទេការពេញនិយមខ្លាចខ្មោចធ្ងន់ធ្ងរហើយនៅគឺមានខ្លះដែរពុកប៉ុន្តែណាពួកគ្រូអត់ទប់ស្កាត់មកឲ្យនិយាយទេអញ្ចឹងមិនអាចលងទៅនៅវិទ្យាល័យបានទេវិញរៀបចំឲ្យអុកលុកពេញវិទ្យាល័យទៅបានចាបែបនេះត្រូវតែអុកលុកពេញទីពួកឯងមិនខ្លាចមែនទេចាំមើលចុះ សុំទោសណាបងឆៃថងមិនអីទេបងឆៃថងអឺរឿងសម្ភារថ្ងៃមុនលដាសុំទោសណាមិនហើយនៅសុកសុកស្រាប់តែខ្យល់ចាំឲ្យលដាកែខ្លួនបានទេបានតាប៉ុន្តែត្រូវរងចាំឲ្យបងរួចការងារដែលអ្នកគ្រូប្រគល់ឲ្យសិនបានចាអឺចង់រឿងសមាគមស្ម័គ្រចិត្តឲ្យលដាធ្វើកម្រងការត្រួសត្រាជួយដល់បងឆៃថងខ្លះខ្លះតើបានទេអស់បានប៉ុន្តែចាំពីក្រោយចុះព្រោះយើងត្រូវរៀបចំភាពសំខាន់នៃរឿងសំខាន់ជាមុនសិនដូចជាពិធីសំពះព្រះគ្រូគឺជារឿងសំខាន់លដាប្រហែលជាយល់ចា ហើយចូលរឿងកាលពីលើកមុននោះ អូរឿងស្ម័គ្រចិត្តនេះរកកន្លែងបានហើយរបស់របរក៏មានដែរអូខេទាំងអស់ហើយចុះខាងឯងយ៉ាងម៉េចដែរអូយមិនបានការសោះនេះអូយត្រឹមត្រូវតិចទៅជឿទេថាឡាដាមកឃើញទេមានកាអីឡាដាគឺថារឿងទីកន្លែងរៀបចំសមាគមស្ម័គ្រចិត្តឆ្នាំនេះបងមើលហើយរឿងសមាគមស្ម័គ្រចិត្តសល់ពេលមួយខែទៀតត្រូវយល់ពីភាពសំខាន់ថាត្រូវធ្វើអ្វីខ្លះតោះបងនិយាយនេះព្រោះតែបារម្ភណាចង់ឲ្យយើងចេះគិតគូរធ្វើអ្វីច្បាស់លាស់ការពិតទៅបារម្ភខ្ញុំទេគេបារម្ភខ្ញុំអូយបើអញ្ចឹងខ្ញុំត្រូវតែរៀបចំភាពសំខាន់ជួយដល់បងឆៃថងហើយជួយរកព័ត៌មានរឿងលោកប្រសុំបាទបានដីពីកន្លែងនេះសាងហាងលក់ទំនិញរបស់យើងគឺមានទាំងក្លឹបកំសាន្តគ្រប់ប្រភេទពិតជាល្អខ្លាំងណាស់ណាប៉ុន្តែវាជាដីរបស់វត្តណាលោកនាយលោកតាប្រាប់ច្រើនដងហើយថានឹងចែកឲ្យអ្នកភូមិធ្វើការរកស៊ីមិនលក់ទេយើងជាណាណាគឺខ្ញុំជាកូនចៅរបស់លោកនាយទេកាលពីលើកមុនយើងមិនទាន់ដាក់លក្ខខណ្ឌឲ្យលោកចៅអធិការទេតែថ្ងៃនេះយើងដាក់លក្ខខណ្ឌសាងព្រះវិហារល្អល្អមួយដ៏ធំសូមធានាថាចៅអធិការមិនបដិសេធយើងនោះទេអូអញ្ចឹងតើបានជាលោករៀបចំចង្ហាន់ថ្ងៃត្រង់បែបពិសេសទៅប្រគេនលោកប្រកបណាស់ប្រាក់សំណូកវាមានទុកបោកបញ្ឆោតណាណាវើយអារៀបចំឲ្យល្អទៅដាក់ទៅដាក់ទៅដាក់ទៅល្អណាស់ល្អណាស់ល្អណាស់របស់ល្អល្អទាំងអស់អូនិមន្តនិមន្តបដិជគុណនិមន្តអានេះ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 និមន្ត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 ខាងនេះថ្ងៃនេះខ្ញុំកណារៀបចំចង្ហាន់ប្រគេនលោកយ៉ាងច្រើននិមន្តឆាន់និមន្តឆាន់ណាលោកណាឆាន់ដើម្បីជីវិតមិនមែនឆាន់ដើម្បីឆ្ងាញ់ទេអូយលោកតាលោកតាប៉ុន្តែចង្ហាន់ដែលរាប់បាននេះណាឆាន់រាល់ថ្ងៃវាសាបសាបគ្មានរសជាតិទេគួរឲ្យធុញណាស់ឆាន់ទៅឆាន់ទៅចាំខ្ញុំកណាប្រគេនមែនហើយលោកតាបើមានអាហារឆ្ងាញ់ឆ្ងាញ់បែបនេះរាល់ថ្ងៃគឺអស្ចារ្យខ្លាំងណាស់លោកតាមែនហើយមែនហើយគួគួគួឆាន់ណាគួឆាន់ណាណែណែនេននេះយល់ចិត្តមែនបិទមាត់ទៅនេនយើងជាអ្នកកាន់សិលមិនត្រូវការរសជាតិល្អអីទេណែញោមរបស់ទាំងនេះអាត្មាយល់ថាលើកក្រោយកុំយកមកទៀតមិនបានទេលោកតាបែបនេះគឺជំទាស់នឹងអ្នកធ្វើបុណ្យហើយខ្ញុំកណានេះណាមកប្រគេនឲ្យឆ្ងាញ់ឆ្ងាញ់បែបនេះរាល់ថ្ងៃហើយដល់ពេលដែលឆាន់ហើយនឹងបានឆាន់អាហារតូចតូចរួចហើយមានប្រាក់សំណូកសូកប៉ាន់ទៀតវ៉ាវមានទូរទស្សន៍ទៀតផងនេះណានេះនេះគឺជាកន្លែងបាញ់ទឹកមន្តអូតូម៉ាទិកវានឹងជួយការពារពួកនេះរួចផុតពីខ្មោច មិនគួរឲ្យជឿទេថាមនុស្សដូចជាលោកមានការចេះដឹងល្អៗនឹងគេដែរខ្ញុំធ្វើវាឡើងមកគឺដើម្បីនាងនេះហើយខ្លាចថានាងមានគ្រោះថ្នាក់ពេលនេះខ្ញុំដាក់ឲ្យវាបាញ់ឆ្អែតបរិវេណ10នាទីម្ដងបើវាមិនឃើញខ្មោចទេវានឹងបែហើយវាចេញភៀតក្រអូបធ្វើឲ្យយើងក្រអូបពេញច្រមុះនេះណាបានហើយអូយអូយចង់ខ្ញុំត្រូវឲ្យលុយលោកប្រហែលទៅសម្រាប់ឧបករណ៍មួយនេះខ្ញុំយល់ថាយកបេះដូងមកឲ្យខ្ញុំមកអូយយកមួយនេះទៅទឹកហ៎សុំជាទឹកចិត្តបានទេផឹកឬក៏មិនផឹកអាផឹកផឹកផឹកក៏បានដែរបង្រៀននាងជួយបកខ្ញុំតិចមកបានទេខ្នាញ់ណាស់មិនចេះធ្វើខ្លួនឯងទេបកខ្លួនឯងក៏បានដែរអាត្រជាក់ចិត្តដល់ហើយមិនបានទេញោមអាត្មាទទួលយករបស់នេះមិនបានទេខ្លួនជាសងណាញោមមិនត្រូវការភាពសបាយពីរបស់ទាំងនេះទេប៉ុន្តែយ៉ាងណាខ្ញុំកណាតាំងចិត្តហើយពេញចិត្តនឹងប្រគិនយ៉ាងណាលោកតាត្រូវតែទទួលបើខ្ញុំកណានៅមានគម្រោងការអភិវឌ្ឍទេសភាពនៅក្នុងវត្តទៀតដូចជាព្រះវិហារចាស់ហើយសង់ថ្មីតែម្ដងទៅសង់ឲ្យធំជាងមុនសាលាឆាននេះក៏សង់ថ្មីដែរចាស់ហើយណែញោមអាត្មាសុំសួរតាមត្រង់ណាញោមកែប្រែអ្វីទៅនេះខ្ញុំត្រូវអរគុណខ្មោចទាំងនោះដែលធ្វើឲ្យអ្នកនាងចយនឹងទទួលការស្រឡាញ់របស់ខ្ញុំខ្មោចមួយនោះម្លងខ្ញុំនៅតែអរគុណខ្មោចអីទៀតលោកខំភូននេះប៉ុន្តែប្រាប់តាមត្រង់ណាទោះជាខ្មោចនេះមិនម្លងខ្ញុំក៏ខ្ញុំស្រឡាញ់ខំភូនដដែលនឹងហើយពិតមែនទេហើយបែបនេះខ្ញុំសប្បាយចិត្តណាស់គឺខំភូនជាមនុស្សល្អខ្ញុំដឹងច្បាស់ណាស់បាទខ្ញុំក៏ស្រឡាញ់នាងដូចគ្នាដែរអូយអូយហើយរឿងនេះណាខ្ញុំមិនដឹងមិនបាច់ខ្មាស់ទេខ្ញុំក៏ស្រឡាញ់ដែរចានេះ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 ធ្វើយ៉ាងណាទៅទើបខ្ញុំបាននៅក្បែរនាងអូយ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 ស្លាប់ហើយហើយប្រសង្ហាហើយស្នេហ៍ខ្លួនបែបនេះមើលទៅខ្ញុំនៅបានទេបានទេណែចេះចុះណានៅជាមួយគ្នាទៅយើងនៅជាមួយគ្នាល្អទេល្អទេហើយហើយសប្បាយចិត្តណាស់សប្បាយចិត្តណាស់នេះឈួតទេហ៎ហើយនិយាយព្រោះសោកសោកហ៎មិនក៏ជេរខ្ញុំហ៎មុខដូចជាត្រឡោកដូងនៅចំអយើងទៀតហ៎អូយអូយស្លាប់ហើយជេរខ្ញុំថាត្រឡោកដូងហ៎អូយឈឺចិត្តណានេះឈឺចិត្តណាមិនក៏អញ្ចឹងសង្ហាបែបនេះហើយមិនក៏ថាខ្ញុំត្រឡោកដូងណាត្រឡោកដូងខ្លួនឯងនេះត្រឡោកដូងអូយនិយាយបែបនេះណាស៊ីត្មងតែល្អជាងអូយអូយអេហើយអត់ទេទុកថ្ងៃក្រោយល្អជាងអើយក៏ដល់ហើយឡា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 នេះលោកត្រេកអររឿងអីទៅមើលទៅដូចជាចម្លែកណាស់ អ្នកនាងចុយលោកត្រេកអរត្រូវខ្មោចចូលហាខ្មោចចូលខ្មោចចូលចូលយ៉ាងម៉េចទៅគេចង់យកជីវិតលោកត្រេកអរហើយជប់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 នៅចង់ធ្វើចង់ធ្វើជប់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 ចង់ធ្វើធ្វើម៉េចទៅអើយស្អប់ណាមនុស្សឃើញខ្មោចណាឃើញហើយតែខ្ញុំយកមួយនេះទៅមិនកើតទៅហើយកុំណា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 កុំធ្វើចឹងណាមានបាបណាហើយបដៅទៅបដៅទៅណែកុំចេះបានទេបើមិនចឹងទេល្អមើលហើយគេនិយាយថាម៉េចខំភូនធ្វើយ៉ាងម៉េចទៅឌីវយកុំកុំហើយធ្វើបាបហ៎ធ្វើបាបយើងហ៎អើយអូយវិលមកហើយវិលមកអស់ហើយអើយហើយហើយបំបាំងកាយហើយបំបាំងកាយហើយហើយហើយបំបាំងកាយក៏បានទៀតអើយអូយអូយអូយលោកគ្រូអើយលោកគ្រូអើយមិនបានចាំជួយខ្ញុំផងទៅអើយបំបាំងកាយបំបាំងកាយ3 4ណែខ្ញុំចូលចិត្តប្រឌិតឧបករណ៍បែបនេះតាំងពីនៅក្មេងកុំនិយាយអសោះណាថាផ្ទះលោកលក់ឧបករណ៍អគ្គិសនីបានជាប្រកែករឿងនេះហីណែនាងដឹងរឿងដល់របៀបណាទៅមានន័យថានាងលួចតាមស៊ើបជីវប្រវត្តិរបស់ខ្ញុំមែនទេឈួតទេខ្ញុំគ្រាន់តែទាញតាអញ្ចឹងហ៎ហើយចូលនាងដឹងទេថាអ្វីទៅដែលជាកម្លាំងតាក់ទាញចិត្តដែលធ្វើឲ្យខ្ញុំចង់ប្រឌិតឧបករណ៍ទាំងនេះឡើងមកនិយាយមកមិនបាច់សួរច្រើនទេគ្មានការវិភាគអីបន្តិចសោះណែនិយាយឲ្យស្ដាប់ក៏បានដែរគឺតាំងពីខ្ញុំនៅក្មេងណាខ្ញុំតែងតែសម័យថាខ្ញុំគឺជាអ្នកបង្ក្រាបខ្មោចហើយតែងតែសបិនឃើញរាល់យប់នេះយើងចាប់ផ្ដើមសបិនបែបនេះតាំងពីត្រូវកំបិតរបស់លោកគ្រូមុតដៃនេះលោកកុំនិយាយអសោះណាថាមានរឿងច្បោកច្បល់ដែលពាក់ព័ន្ធនឹងរឿងដែលលោកសបិននោះខ្ញុំយល់ថាពាក់ព័ន្ធនេះពេលនេះយើងរកលោកគ្រូគង់នៅវត្តល្អជាងខ្ញុំយល់ថាលោកគ្រូគង់ប្រកាសជានិយាយរឿងនេះឲ្យខ្ញុំស្ដាប់ជាមិនខានទេតែឆាប់ទៅទៅពិតមែនដែរអូយប៉ធអើយអែដែរអាដាមុនយើងសួរឯងតាមត្រង់មិនបានជាឯងយករឿងខ្មោចបែបនេះមកលោកស្រីស្រីហ៎អានេះឯងបោកប្រាស់បែបនេះហ៎អ្នកនាងសាវត្រីអ្នកនាងកំលុងជឿអាដាមមុននេះឲ្យសោះណាណែខ្ញុំមានសមត្ថភាពចេះពិចារណាបានហើយលោកបរិបូរអូហូអ្នកនាងសាវត្រីនៃខ្ញុំគ្រាន់តែបារម្ភពីអ្នកនាងសាវត្រីខ្លាចថាអាដាមមុននេះវាបោកប្រាស់អ្នកនាងសាវត្រីនោះណាណែអាបរិបូរខ្ញុំយល់ថាឯងនិយាយល្អបន្តិចទៅអារឿងបែបនេះណាបើមិនជឿទេក៏មើលងាយពិតមែនដែរអាដាមមុនណែនៅកុំងប់ងល់ខ្លាំងពេកដែរយល់ហើយនៅណាបើខ្មោចមានមែនណាឯណាទៅចេញបោចេញបោខ្មោចដែរណាចេញបោចេញបោឆាប់ឡើងចេញបោចេញបោចេញបោបថោអើយមានតែពួកលប់សតិតែប៉ុណ្ណោះឯងដែលគិតថាមានខ្មោចនេះលោកថៃខ្ញុំដែរខ្ញុំក៏ឃើញខ្មោចដែរណាអូយគឺខ្ញុំមិនបានថាឲ្យនាងសាវត្រីទេមិនមែនទេគឺខ្ញុំថាមិញនេះគឺខ្ញុំថាអាដាមមុនទេវាប្រឌិតសភាពការបោកប្រាស់ថាមានខ្មោចខ្ញុំថាមិនយូរទេឯងនឹងបានឃើញផ្ទាល់នឹងភ្នែកហើយអូយហើយហើយបោជុំវិញយើងក៏នឹងវាយឲ្យជ្រុះថ្មិញត្វងអឺបើអញ្ចឹងយប់នេះណាឯងទៅរកយើងនៅវត្តទៅចាំយើងហៅខ្មោចមកឲ្យឯងមើលតើឯងហ៊ានទេឯងហ៊ានទេឯងសួរយើងអត់មែនទេណែបានបើខ្មោចមិនចេញមកទេណាឯងនឹងយើងណាអឺហើយនឹងអាត្រេកអរផងនឹងព្រួតគ្នាហើយចុះបើឯងឃើញខ្មោចមែនស្អីចេះបានយើងសុកចិត្តលៀងប្រគុណតែឯងមួយថ្ងៃអូខេទេលេងជាមួយតាណាមិនលេងមិនលេងជាមួយយើងមើលណាសាវត្រី អូយស្អីគេស្អីគេហើយម្នេះប្រយ័ត្ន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 ខ្ញុំសូមអរគុណបងណាស់ដែលបានជួយមិត្តភក្តិរបស់ខ្ញុំអឺនិយាយចឹងពួកបងឃើញខ្មោចនោះដែរខំភូនខំភូនអរគុណអ្នកណាគេនឹងខ្ញុំមិនឃើញមានអ្នកណាផងនេះណានេះអើនេះមើលជាមួយគ្នាក៏បានដែរមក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 គេនិយាយជាមួយអ្នកណាគេនោះមើលណានេះណាបងនេះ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 ណាគឺថាគេដាក់មកលើណាតាសบายចុះណាបងតាសบายតាសบายខ្ញុំទៅសិនហើយខ្ញុំទៅណានេះប្រហែលជាឡប់សតិឲ្យមើលទៅមែនហើយបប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 បហើយឯងមិនចាំបាច់ខ្លាចយើងទេយើងនឹងលោកមេកងនេះមកចាំជួយឯងមែនហើយហើយការដែលមកបង្ហាញខ្លួនបែបនេះមិនដឹងថាពេលណាទើបពួកយើងត្រូវសណ្ដំសណ្ដំឲ្យធ្វើរឿងមិនល្អហ៎មែនហើយពេលនេះមានគេបញ្ជាលើពួកយើងប្រើមុនគាថាបង្ខំឲ្យពួកយើងធ្វើរឿងដែលអាក្រក់អាក្រក់ហើយពិតជាដូចតែភ្លុកគង់ហើយនឹងបងឆាយធុងនិយាយមែនគឺមានអ្នកមានមន្តអាគមមកដោះលែងដួងវិញ្ញាណហើយចុះវាធ្វើចឹងធ្វើអីទៅវាធ្វើឲ្យអ្នកទាំងអស់គ្នាខ្លាចហើយមិនមករៀនហើយវានឹងយកទីនេះធ្វើជាដីរបស់វានិយាយចឹងអ្នកដែលធ្វើបែបនេះតើចេតនាគេទៅវាគឺវាគឺអេខំភូនសម្រាប់ថាមិញនេះខំភូននិយាយជាមួយនឹងខ្មោចអេបាទអូយទៀតហើយអេអរេខំភូនឈឺឈឺគូតណានេះឈឺខ្លាំងណាស់ឈឺគូតណាដើរដើរដើរតាមសវលវិញដើរតាមសវលឈឺគូតណាស់មែនទេអឺប្រយ័ត្ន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 ឯងទាំងពីរក្បាលនេះហៅធម្មតាមិនសូវមកនេះចង់ជួបរបស់យើងហ៎មកហើយកុំអ៊ូច្រើនពេកមានកាយនិយាយមកនាងខ្មោចព្រាយត្រូវគេធ្វើបាបអាជើងល្អនោះរកមិនទាន់ឃើញទេឯងទាំងពីរក្បាលនេះមានដឹងរឿងនេះដែរទេខ្មោចដែលមានកម្លាំងខ្លាំងក្លាទើបអាចធ្វើបាបខ្ញុំបានគឺមានតែឯងពីរនាក់នេះហើយហើយនឹងខ្មោចស្តាតូចពីរនាក់នោះតែប៉ុណ្ណោះអណែនាងខ្មោចព្រាយនាងខ្មោចទាសកនិយាយស្ដីផ្ដេសផ្ដាស់បែបនេះអ្នកណាមិនដឹងរឿងប្រកាសជាសយហើយណាមែនហើយខ្ញុំដេកលេងនៅម្ដុំនេះមិនដឹងមិនយល់អីនោះទេចំណែកខ្ញុំគឺនៅជាមួយនឹងខ្មោចទាំងនេះមិនបានទៅណាទេបើមិនជឿសួរគេមើលទៅហើយចោលឯងវិញណាលោកមេកងអើយនាងខ្មោចព្រាយនិយាយស្ដីផ្ដល់កិត្តិយសឲ្យលោកមេកងខ្លះទៅយ៉ាងហើយណាលោកមេកងក៏ជាទាហានដែលបម្រើប្រទេសជាតិដែរគ្រាន់តែជាខ្មោចទាហានអាកាសខ្វះស្នេហ៍ដែរเขาอวดเรื่องแฟนนักหนาทำไมนอลูกทับฟ้าจึงหาแฟนได้ยากเย็นมองเห็นสาวๆเดินเดียวจะเที่ยวก็เที่ยวไม่เป็นឈប់ក្រៀមក្រំទៅនឹងខ្មោចព្រាយចាជ្រើសរើសកូនចៅមួយក្រុមចាំការពារយើងពេលដែលទៅធ្វើខ្លាញ់ស្នេហ៍ចំណែកពួកដែលសេះសល់រៀបចំជប់លៀងសាំប៉ាច់ឲ្យវាទៅនៅខាងក្រៅទីកន្លែងទៅបានចាពុកលើកច្បាស់ហើយមែនទេថាមួយចំណែកណាឲ្យចេញទៅអុកឡុកក្រៅទីកន្លែងមិនចាំបាច់អុកឡុកនៅវិទ្យាល័យទៀតទេហើយលើកនេះណាលងបែបចាស់ដដែលបើមិនបានការទេណាពួកឯងត្រូវហើយយល់ទេចំណែកបញ្ជីឈ្មោះអ្នកដែលការពារខ្ញុំហើយនឹងពុកណាគឺមានរាយឈ្មោះដូចតទៅនេះណាគឺអ្នកពាក់ផ្លាលេខមិនមែនឯងទៅពីរអ្នកគេចេញទៅនិសាតូច ក្តៅលោកតាកណាយល់ថាលោកស្នេហ៍នោះប្រកាសជាមកមិនល្អទេគ្រាន់តែមិនដឹងថាត្រូវការស្អីបើពាក់ព័ន្ធនឹងនាយកសាលាឯងមកប្រាប់ថាមានគេមកសុំទិញវិទ្យាល័យដើម្បីបើកហាងលក់ទំនិញនោះលោកតាចង់បានន័យថាគេម្នាក់នោះមកបញ្ឆោតសុំទិញដីវត្តរបស់យើងមែនទេអេហើយចុះគេទិញយកទៅធ្វើអីទៅឬក៏មែនហើយដីនៅក្បែរវត្តនោះដែលលោកតាឲ្យអ្នកភូមិធ្វើស្រែចម្ការនោះណាមួយរយៈនេះនៅសាលាមានខ្មោចចេញអុកលុកថែមទាំងមានរឿងនេះមួយទៀតតើអាចទៅរួចទេថាមានគេជួលគ្រូខ្មោចឲ្យដោះលែងវិញ្ញាណទាំងអស់នោះមកធ្វើឲ្យនិស្សិតខ្លាចធ្វើឲ្យមិនមានអ្នកណាចង់មកទីនេះទៀតឯងកំពុងតែនិយាយថាលោកគ្រូស្នេហ៍ជាអ្នកបញ្ជាមែនទេតាមដែលកណាគិតគឺអញ្ចឹងហើយប៉ុន្តែនៅមានម្នាក់ទៀតដែលមានការពាក់ព័ន្ធនោះគឺគ្រូខ្មោចនោះហើយប៉ុន្តែយើងមិនទាន់ដឹងច្បាស់នោះទេថារឿងដែលមានខ្មោចមកអុកលុកនៅវិទ្យាល័យនិងលោកស្នេហ៍នោះវាពាក់ព័ន្ធអីនឹងគ្នានោះនេះជាទូនាទីរបស់កណាកណាត្រូវស៊ើបឲ្យដឹងច្បាស់យ៉ាងណារឿងនេះលោកតាក៏ផ្ញើឯងជួយមើលថែផងដែរណាឆាយធុងគឺថាវិទ្យាល័យនេះណាវាដូចជាផ្ទះរបស់យើងអ្នកភូមិនៅម្ដុំនេះណាដូចជាសាច់ញាតិរបស់យើងយើងមិនអាចបណ្ដោយឲ្យមនុស្សមិនល្អមកបំផ្លាញភាពស្ងប់ស្ងាត់របស់អ្នកភូមិបានទេណាក្តៅណាស់ក្តៅណាស់ក្តៅណាស់អើយរឿងបងនឹងគេអូនយកមួយណាភាគទី5ចាប់តែប៉ុណ្ណេះសូមរងចាំតាមដានទស្សនានៅភាគទី6ដែលជាភាគបន្តសូមអរគុណ។